សូមជម្រាបសួរទៅដល់លោកគ្រូនិងសិក្សាលោកសិស្សទាំងអស់គ្នាខ្ញុំម៉ែឈ្មោះពលឧត្តមវិស្នាសិក្សានៅថ្នាក់ទី 10A នៅវិទ្យាល័យសង្អានសំរោងហើយថ្ងៃនេះដែរខ្ញុំម៉ែសូមលើកយកមុខវិជ្ជាបំណិនជីវិតស្ថិតក្រោមតំណងជើងថាសុវត្ថិភាពចំណីអាហារនៅក្នុងសហគមន៍យកមកចែកជូនអ្នកទាំងអស់គ្នាសម្រាប់ទស្សនានិងសិក្សាអំពីសំណួរខ្លះៗនៃមុខវិជ្ជាបំណិនជីវិតផងដែរហើយសម្រាប់មុខវិជ្ជាបំណិនជីវិតនេះដែរគឺយើងចែកចេញជា7សំណួរសម្រាប់បកស្រាយនៅមុខវិជ្ជាបំណិនជីវិតដែលយើងនឹងលើកមកបន្តិចទៀតនេះដោយម្ដេចទៅដែលហៅថាសុវត្ថិភាពចំណីអាហារនៅក្នុងសហគមន៍គឺសួរអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះផលសុផាន់ណាសុវត្ថិភាពចំណីអាហារនៅក្នុងសហគមន៍គឺជាដំណើរការឬវិជាសាស្ត្រធ្វើយ៉ាងណាកុំឲ្យមានផលប៉ះពាល់ដល់ការបរិភោគប្រចាំថ្ងៃគិតចាប់តាំងពីពេលផលិតដល់ពេលបរិភោគតើសុវត្ថិភាពចំណីអាហារនៅក្នុងសហគមន៍ត្រូវបានយកចិត្តទុកដាក់ដោយអ្នកណាខ្លះខ្ញុំបាទឈ្មោះហូមបន្ថៃសុវត្ថិភាពចំណីអាហារនៅក្នុងសហគមន៍ត្រូវបានយកចិត្តទុកដាក់ដោយមនុស្សជុំវិញសកលលោកដូចជាអ្នកដឹកនាំសហគមន៍សាលារៀនអាហារដែលមិនល្អត្រូវបានយកចិត្តទុកដាក់ដោយលោកគ្រូអ្នកគ្រូឬក្រសួងសុខាភិបាលអ្នកផលិតអាហារត្រូវគិតទៅដល់សុខភាពអ្នកប្រើប្រាស់គ្រប់ពេលវេលាមិនត្រឹមតែដើម្បីទាក់ទាញមកនេះទេអ្នកលក់អាហារឬពាណិជ្ជករគឺជាអ្នកដែលត្រូវតែយកចិត្តទុកដាក់លើសុខភាពរបស់អ្នកបរិភោគតាមរយៈការលក់អាហារដែលល្អនិងទទួលស្គាល់ពីក្រសួងសុខាភិបាលអ្នកបរិភោគត្រូវចេះគិតគូរអាហារណាដែលមានការទទួលស្គាល់ពីក្រសួងនិងអាហារណាដែលបរិភោគទៅគ្មានការប៉ះពាល់ដល់សុខភាពតើការយល់ដឹងពីសុវត្ថិភាពអាហារផ្ដល់ផលប្រយោជន៍ដល់សហគមន៍អ្វីខ្លះខ្ញុំឈ្មោះសារាវីការយល់ដឹងអំពីសុវត្ថិភាពចំណីអាហារផ្ដល់ផលប្រយោជន៍ដូចជាប្រជាជនមានសុខភាពល្អសេដ្ឋកិច្ចមានការរីកចម្រើនបង្កើតការទុកចិត្តគ្នាទៅវិញទៅមកបរិស្ថានស្អាតល្អមិនមានសម្រាមតើអាហារបែបណាដែលចាត់ទុកថាជាអាហារមានសុវត្ថិភាពបាទឈ្មោះពន្លឺអាហារដែលចាត់ទុកជាអាហារដែលមានសុវត្ថិភាពនៅក្នុងសហគមន៍គឺជាអាហារទាំងឡាយណាដែលយើងបរិភោគទៅដោយមិនមានសារធាតុគីមីហើយនឹងមិនប៉ះពាល់ដល់សុខភាពរបស់យើងហើយយើងក៏មិនអាចមើលឃើញអាហារដែលប៉ះពាល់ដល់សុខភាពរបស់យើងបានតាមរយៈដោយភ្នែកទទេបានទេយើងត្រូវតែមើលជាកសិករក្នុងការដាំដំណាំហើយយើងត្រូវតែបរិភោគបន្លែដើម្បីកុំឲ្យប៉ះពាល់ទៅដល់សុខភាពរបស់យើងតើអ្នកដឹងទេថាអាហារបែបកែច្នៃដូចជាប្រហិតសាច់បង្កកយូរទឹកកំប៉ុងមានផលប៉ះពាល់ដល់រូបរាងកាយមនុស្សអ្វីខ្លះជំរាបសួរនាងខ្ញុំឈ្មោះនេសុភានីការបរិភោគអាហារកែច្នៃដូចជាប្រហិតសាច់បង្កកយូរទឹកកំប៉ុងកែច្នៃវាផ្ដល់ផលប៉ះពាល់ដល់រូបរាងកាយមនុស្សដូចជាការលូតលាស់ផ្នែកប្រាជ្ញាស្មារតីមានការចុះខ្សោយការបរិភោគជាតិផ្អែមពេកប្រៃពេកហឹរពេកវាមានផ្ទុកសារធាតុដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងបង្កទៅជាជំងឺដូចជាដាច់សរសៃឈាមខួរក្បាលជំងឺទឹកនោមផ្អែមនិងជំងឺទឹកនោមប្រៃជាដើមលាងឈាមបណ្ដាលមកពីការបរិភោគគ្រឿងកំប៉ុងដែលមានជាតិផ្អែមខ្ពស់ញឹកញាប់ពេកប្រសិនបើសហគមន៍ដឹងហើយថាអាហារដែលប្រើប្រាស់រាល់ថ្ងៃគ្មានសុវត្ថិភាពហើយអ្វីបានជាពួកគាត់នៅតែចូលចិត្តនាងខ្ញុំឈ្មោះននចាយាប្រសិនបើសហគមន៍ដឹងហើយថាអាហារដែលប្រើប្រាស់រាល់ថ្ងៃគ្មានសុវត្ថិភាពប៉ុន្តែពួកគាត់ចូលចិត្តប្រើព្រោះជាទម្លាប់របស់សហគមន៍មានតម្លៃថោកងាយស្រួលរកធ្វើពាណិជ្ជកម្មមានអារម្មណ៍ថាមិនខ្លាចដឹងហើយតែមិនផ្លាស់ប្ដូរទម្លាប់អ្នកដឹកនាំនៅបណ្ដោយឲ្យមានការផ្សព្វផ្សាយផលិតផលដែលប៉ះពាល់ដល់សុខភាពអាហារដែលល្អសម្រាប់សុខភាពមិនសម្បូរដោយអាហារដែលប៉ះពាល់ដល់សុខភាពតើយើងត្រូវធ្វើដូចម្តេចដើម្បីឲ្យសហគមន៍ស្វែងយល់ឲ្យកាន់តែច្បាស់ពីសុវត្ថិភាពអាហារសម្រាប់សិទ្ធិដើម្បីឲ្យសហគមន៍យល់កាន់តែច្បាស់ពីសុវត្ថិភាពអាហារទី1យើងត្រូវកុំបរិភោគអាហារគ្រោះថ្នាក់ដូចជាភេសជ្ជៈផ្អែមកែច្នៃប្រហិតសាច់បង្កកនិងអាហារគ្រោះថ្នាក់ផ្សេងៗទៀតទី2ចូលរួមដាំនិងចិញ្ចឹមសត្វទី3ផ្លាស់ប្ដូរទម្លាប់បរិភោគអាហារគ្រោះថ្នាក់ទី4កុំចែករំលែកវីដេអូដែលបង្ហាញឬគាំទ្រអំពីការបរិភោគឬចែកចាយអាហារគ្រោះថ្នាក់ជាចុងក្រោយពួកខ្ញុំសូមថ្លែងអំណរគុណដល់អ្នកទាំងអស់គ្នាដែលចំណាយពេលដ៏មានតម្លៃមកទស្សនាវីដេអូរបស់ពួកខ្ញុំតាំងពីដើមរហូតដល់ចប់ហើយសូមឲ្យអ្នកទាំងអស់គ្នាយកចិត្តទុកដាក់នៅអាហារនៅក្នុងសហគមន៍យើងឲ្យបានល្អ